បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន laptop មួយ model ហើយនេះគឺជាmodel Lenovo LOQ G5000 iRX9 បើនិយាយពីរូបរាងដូចទាំងអស់គ្នាឃើញអញ្ចឹងគឺស្អាតមែនទែនហើយអ្វីដែលសំខាន់ហ្នឹងគឺវាមកជាមួយនឹង spec GPU NVIDIA RTX 4050 6 GB DDR6 ទៀតយ៉ាហើយជាមួយនឹង RAM របស់វាគឺ16 GB ហើយអាច upgrade បានអញ្ចឹងឥឡូវយើងមើលរូបរាងវាបន្តិចទៅយ៉ាហើយ keyboard មាន backlit keyboard ទៀតហើយនៅចំហៀងវាOK នេះមាន USB-C គេរុន Oyo ហើយជាមួយនឹង USB port ហើយចាំមើលខាងក្រោយវិញរៀងធ្ងន់តិចហើយអ្នកនរគ្នាពីខាងក្រោយវានេះស្អាតញាក់ហ្មងបងប្អូនគ្នាOK អានេះពីក្រោយវានេះគឺមាន USB HDMI រន network ហើយជាមួយនឹងនេះ USB ហ្នឹងគឺដើរលឿនទៀត OK រាល់ដងធ្លាប់តែ review ហើយ voice over តែថ្ងៃនេះគឺថតនិយាយឆៅយកមក OK មិនដែរទាំងអស់គ្នាស្អាតទេបាទហើយទាំងអស់គ្នាបើចាប់អារម្មណ៍នេះតម្លៃរបស់វាជាមួយនឹង spec របស់វា detail OK ហើយបើសិនជាចាប់អារម្មណ៍អាចមករកបាននៅ NTL showroom បាទហើយខ្ញុំចង់ដឹងអីទាំងអស់គ្នាអាចសួរបន្ថែមទៀតបាននៅក្នុង comment ឬក៏អាច chat មកខ្ញុំក៏បាន OK ហើយសម្រាប់ model មួយហ្នឹងក៏មាននៅសេវាបង់រំលោះដែរចង់បញ្ចាប់អារម្មណ៍អាចតាក់ទងមកបាន OK bye bye.